អាញយោទេអាជីកមុតផាតាត់សយោទេខ្ញុំមិនទាន់បានទទួលនៅឡើយទេវ៉ាអ៊ីនហើយខ្ញុំញ៉ាំបាទគេថាប្រសិនបើខ្ញុំត្រួតពិនិត្យបាទមានន័យថាប្រសិនបើខ្ញុំនឹងពិនិត្យវាគឺផារ៉ូយ៉នឡាក់ទីរីគេខ្ញុំនឹងតាក់តងយ៉នឡាក់ទីរីគេយកតាក់តងផារ៉ូភ្លាមភ្លាមភ្លាមបាទអញ្ចឹងបើសិនជាខ្ញុំបានពិនិត្យគឺខ្ញុំនឹងតាក់ទងភ្លាមភ្លាមតោះផាំងកើមអំបាញ់មិញផាំងកើមបាទខ្យល់លោមិនសូវឈោកើមបន្តិចឆាជូជាញឹកញាប់វេឆស៊ីយ៉ាងហួឬឆោអាហើយបាទថាវេឆតើអ្នកចូលចិត្តភាពយន្តឬអត់ឆោអាហើយចូលចិត្តនេះខ្វែងចាំងនេះឆោអាយកខ្វែងចាំងនេះមែនទែនបាទបាទខ្ញុំចូលចិត្តមែនទែនបាទខ្ញុំចូលចិត្តមែនទែនគឺរេសដូច្នេះហើយឈិនគូទឺខ្វាគឺចាំងងេទាំងទាំងទាំងខាយោដូច្នេះហើយឈិនគូទឺខ្វាជាមួយនឹងមិត្តភ័ក្តិគឺចាំងរោងកុនខាយោទៅអញ្ចឹងខ្ញុំពិតជាចូលចិត្តមែនទែនដូច្នេះហើយខ្ញុំទៅរោងកុនជាមួយមិត្តភ័ក្តិហ្នឹងគឺជាញឹកញាប់ឆាជូបាទគឺចាំងឯឆាជូខាយោទៅរោងកុនជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំជាញឹកញាប់ដោយសារតែខ្ញុំចូលចិត្តភាពយន្តអូខេបាទបន្តទៀតបាទអ៊ីលជីកហ្នឹងប្រែថាឲ្យលឿនបាទដល់ប៉ាលីហ្នឹងលឿនអ៊ីលជីកឲ្យលឿនប៉ាលីលឿនគេគឺឈីហ្នឹងគឺស្អាតឆន់ឆន់ហ៊ីហ្នឹងយឺតយឺតចាវអ៊ីអ៊ីឬប៉ាលីគឺនេយ៉ាហាមិកាបាទអ៊ីអ៊ីហ្នឹងការងារនេះប៉ាលីលឿនគឺនេយ៉ាត្រូវតែបញ្ចប់តើការងារនេះត្រូវតែបញ្ចប់ឲ្យលឿនឬអានេះយោអត់ទេបាទអត់ទេអញ្ចឹងផ្ទុយពីលឿនគេថាអានេះយោគឺអត់ទេអញ្ចឹងផ្ទុយពីលឿនគឺយឺតហ្នឹងហើយចម្លើយនេះរើសបានកន្លែងហ្នឹងបាទបាទលេខ4គឺអាជាអានឈឺមីដាគឺនឹងប្រញាប់ជីអានមិនអញ្ចឹងគេថាមិនប្រញាប់ទេស៊ីកាននីម៉ានុនីកាស៊ីកានម៉ាន់តាហ្នឹងគឺពេលវេលាច្រើនអ៊ឺនីកាដោយសារតែអញ្ចឹងដោយសារតែមានពេលវេលាច្រើនបាទដោយសារតែមានការមានពេលវេលាច្រើនឬក៏សល់មានម៉ោងច្រើនគឺហាសតូធីគឺគឺគ្រាន់តែធ្វើយឺតយឺតទៅបាទចានេះបែរថាធ្វើអញ្ចឹងដោយសារតែមានពេលវេលាច្រើនចឹងធ្វើវាយឺតយឺតទៅអត់ប្រញាប់ទេខាគឺម្ដងម្កាលផលសរួចរាល់ឆន់យ៉ទាល់តែសោះបាទឆន់យ៉ទាល់តែសោះហាំងសាំងតែងតែណានឿនឆញ៉កស៊ីសាហួេបាទខ្ញុំណានឿនខ្ញុំហ៊ូក្រោយពេលឆញ៉កស៊ីសាញ៉ាំអាហារពេលល្ងាចខ្ញុំក្រោយពេលដែលញ៉ាំអាហារពេលល្ងាចហើយគឺតែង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 អ៊ុនតុងហាំឡាគឺម្ដងកាលហាត់កីឡារួចរាល់ហាត់កីឡាទាល់តែសោះហាត់កីឡាតែងតែហាត់កីឡាអញ្ចឹងចម្លើយគឺហាំងសាំងបាទតែងតែអញ្ចឹងឆញ៉កស៊ីសាហួេហាំងសាំងអ៊ុនតុងហាមីដាក្រោយពេលដែលញ៉ាំអាហាររួចរាល់ខ្ញុំតែងតែហាត់កីឡាភីកាវ៉ាតូទោះបីជាមានភ្លៀងធ្លាក់នូនីវ៉ាតូទោះបីជាមានព្រិលធ្លាក់អញ្ចឹងទោះបីជាមានភ្លៀងធ្លាក់ក៏ដោយទោះបីជាមានព្រិលធ្លាក់ក៏ដោយមេអ៊ីលអ៊ុនតុងហាមីដាគឺខ្ញុំហាត់កីឡាជារៀងរាល់ថ្ងៃមេអ៊ីលជារៀងរាល់ថ្ងៃកនកាំងហេយ៉ាអ៊ីលតូឆារ៉ាកូបាទគឺអីគេត្រូវតែធ្វើឲ្យមានសុខភាពល្អកនកាំងហេយ៉ាបាទដើម្បីអាចធ្វើការងារអ៊ីលតូចៅហាដៅហាដាគឺធ្វើការងារអញ្ចឹងត្រូវតែមានសុខភាពល្អដើម្បីអាចធ្វើការងារហើយហេងពុកអាគេយ៉ាងមានសុភមង្គលសាលនឹងរស់នៅស៊ូអ៊ីតនឹងអាចបាទស៊ូអ៊ីតគីតែមួយណែដោយសារតែអាចអញ្ចឹងត្រូវតែមានសុខភាពល្អដោយសារតែវាអាចធ្វើឲ្យយើងរស់នៅយ៉ាងមានសុភមង្គលហើយយើងធ្វើការងារបានបានយូរអង្វែងឬក៏បានល្អអញ្ចឹងគឺត្រូវតែហាត់កីឡាជារៀងរាល់ថ្ងៃបាទយើងត្រូវប្រើពាក្យហាងសាំងអញ្ចឹងហាងសាំងឯឆាជូនឹងដូចគ្នាទាំងអស់គ្នាជាញឹកញាប់ឬក៏ជារឿយរឿយអញ្ចឹងទៅបាទហាងសាំងឬក៏ឆាជូហ្នឹងអូខេតោះបន្តទៀត397 398អនជេពូថតាំងពីពេលណាតាំងពីពេលណានូគូហាន់តេនូគូហាន់ថេសពីអ្នកណាបាទពីអ្នកណាគេពីអ្នកណាគេមូសឿនយោអ៊ីលថ្ងៃអ្វីថ្ងៃអ្វី 어느 나라 ជនជាតិអ្វីបាទជនជាតិអ្វី 꽃이 참 예쁘네요 បាទគាត់នឹងផ្កាឆាំពិតជា 예쁘네요 ស្អាតផ្កានឹងពិតជាស្អាតណាស់តែងតែងតែង 받았어요 តើអ្នកបានទទួល 받았어요 បានទទួលតើអ្នកបានទទួលពីនរណាគេបាទ 누구한테서 받았어요 ចឹងតើអ្នកបានទទួលពីនរណាគេ 남자친구가 보낸 거예요 បាទគេថាមិត្តភ័ក្តិប្រុសគឺបានផ្ញើមកមិត្តភ័ក្តិប្រុសគឺបានផ្ញើ 보낸 នឹងផ្ញើ 오늘이 ថ្ងៃនេះ 제 생일이거든요 제 생일 ហ្នឹងថ្ងៃខួបកំណើតរបស់ខ្ញុំ 거든요 ដោយសារតែអញ្ចឹងដោយសារតែថ្ងៃនេះគឺជាថ្ងៃកំណើតរបស់ខ្ញុំញាត់ប៉ុន្មានបាទ 왜 នឹងហេតុអ្វី 무슨 អ្វី 언제 នៅពេលណា 실례지만 អត់ទោសបាទសូមអភ័យទោសឬក៏អត់ទោសលោកតែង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  일을 하세요 일을 하세요 ធ្វើការងារអញ្ចឹងតើអ្នកធ្វើការងារអ្វី 무슨 실례지만 무슨 일을 하세요 តើអ្នកធ្វើការអី 자동차 부품을 만드는 일 하고 있어요 ខ្ញុំកំពុងធ្វើការងារផលិតគ្រឿងឡាន 자동차 부품 ហ្នឹងគឺគ្រឿងឡានខ្ញុំកំពុងធ្វើការងារផលិតគ្រឿងគ្រឿងឡាន OK បន្តទៀត399មិនយត់ប៉ុន្មានបាទមូអត់នឹងអ្វីអ្វីហ្នឹងតែប្រើជាមួយនឹងកិរិយាសព្ទទាំងអស់គ្នាបាទកិរិយាសព្ទបាទ 무슨 អ្វីដែរតែប្រើជាមួយនឹងនាម 무슨 យើងបកប្រែថាអ្វីដែរតែយើងប្រើជាមួយនឹងនាមនឹងនាមបាទដូចជា 무슨 일 ហ្នឹងគឺការងារអ្វី 무슨 요일 ថ្ងៃអ្វីដល់ 무엇 សឺមកកយោញ៉ាំអ្វីចឹងទៅបាទ 어느 ហ្នឹងណាបាទមួយណាឬក៏យើងប្រែថាណាក៏បានដែរ 지하철 4호선을 타려면 지하철 រថភ្លើងក្រោមដី 4호선 ខ្សែលេខ4 타려면 បើចង់ជិះចឹងបើចង់ជិះរថភ្លើងក្រោមដីខ្សែលេខ4ទាំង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  쪽으로 가야 해요 បាទត្រូវតែទៅខាងជប់នឹងខាងចឹងត្រូវតែទៅខាងខាងណា 어느 쪽으로 가야 해요 ត្រូវតែទៅខាងណា 여기서 왼쪽으로 가세요 បាទចឹងសូមទៅខាងឆ្វេងបាទ 여기서 ពីទីនេះមានន័យថាចាប់ពីទីនេះទៅសូមទៅខាងឆ្វេងបាទ 왜 ហេតុអ្វី 언제 ពេលណា 어떻게 ដូចម្ដេចបាទដោយដូចម្ដេច 어디서 ឯណា 여기까지 ទាំងទាំងទាំង 오셨어요 오셨어요 បានមកស្មើនឹង 왔어요 តើអ្នកបានមកទីនេះបាទ 여기까지 ទីនេះតើអ្នកបានមកទីនេះដោយដោយអីគេដោយដូចម្ដេចបាទ 여기까지 어떻게 오셨어요 មកដោយដូចម្ដេច 버스를 타고 왔어요 បាទខ្ញុំបានមកនេះ 왔어요 នឹងស្មើ 오셨어요 អញ្ចឹងខ្ញុំបានមកដោយជិះឡានក្រុង 버스 តោះនេះទាំងអស់គ្នាបាទអញ្ចឹងចម្លើយរបស់យើងគឺលេខ3យើងត្រូវប្រើពាក្យ 어떻게 មកដោយដូចម្ដេចអាកន្លែងហ្នឹងគេសួរតាក់ទងនឹងមធ្យោបាយបាទគឺថាយើងមកជិះអីមកអញ្ចឹងទៅណាតោះនេះឬក៏យើងដើរមកអញ្ចឹងទៅ OK អញ្ចឹងនៅក្នុងវីដេអូនេះយើងបញ្ចប់ត្រឹមហ្នឹងចាំជួបគ្នាក្នុងវីដេអូក្រោយបន្តទៀត